ថាសម្ដេចពុកប្រហែលជា fan បារាំងយូរហើយព្រោះសម្ដេចពុកតែនិយាយទៅបាល់បាល់ទាត់ថាឲ្យតែពេល World Cup Euro គាត់ពួកគាត់ចូលចិត្តកីឡាអញ្ចឹងប្រហែលជាអត់រំលងគាត់ទេ World Cup 2026ហ្នឹងហ្នឹងហើយឃើញ comment ដល់ពូឃើញ comment គាត់ឃើញ comment គាត់ comment គាត់ឆ្លើយតបទៅអ្នកស៊ូគាត់ថាសម្ដេចពុកគិតថាលើក្រុមណាលើកពានសម្ដេចពុកថាឆ្នាំហ្នឹងបើមិនបារាំងអាឬអាសង់ទីនហើយសួស្តីអឺគុណធាក្រឹស្នាពូចក់បារាំងលេងមិនដែរបារាំងតមកក្របកន្លះដាច់ទឹកលុយ83វាយទៅអាណាខ្លាចខ្លាចតែពូនឹងវាយទេថ្មីត្បិតអាយុមិញយើងអស់គ្រាប់ច្រើនយប់មិញឥឡូវសតសាកសពទៅយប់មិញយប់មិញឈ្នះប្រេស៊ីលប្រេស៊ីលយប់មិញប៊ីសទៀតហ្នឹងប្រេស៊ីលយប់មិញស៊ីជប៉ុនមិនស៊ីស្រួលណាយប់មិញអាបង ស៊ីទាំង ជប៉ុនដាក់មួយមុនមុនទៀតយប់មិញហើមចង់ដល់គ្នាបងស៊ីចង់និយាយថាកាពិតទៅជប៉ុនគេរំពឹងថាជប៉ុននឹងផ្ដួលក្រុមជើងឯក5សម័យ World Cup សាំបាប្រេស៊ីលផងតែមែនជប៉ុនយប់មិញល្អជប៉ុនមិនថាជប៉ុនអន់ទេគ្រាន់តែថាកម្រិតនៃការលេងបីបាត់តែជប៉ុនមិនបានទទួលជ័យជំនះតែជប៉ុនក៏ធ្វើឲ្យក្រុមសាំបាប្រេស៊ីលបូរ៉មដែរណាយប់មិញណាពូចាប់អារម្មណ៍ថាជប៉ុនគឺជាក្រុមមកពីតំបន់អាស៊ីដែលមានកម្រិតការលេងខ្ពស់ហើយភាពវៃឆ្លាតរបស់ជប៉ុននោះគឺដេញហ្មងជប៉ុនបើថាដេញហើយគេគេហៅថាធ្វើការស្រុះគ្នាពីក្រោមកណ្ដាលលើនោះគឺដេញដេញរំខានប្រេស៊ីលពិបាកចេញបាល់ហ្មងមិនបាច់និយាយអីច្រើនទេយើងឃើញតែមើលប្លង់ប្រេស៊ីលលេងណាតង់ទី1ប្រេស៊ីលចុះចុះចុះទេព្រោះបើតែប្រេស៊ីលចែកក្លុកជប៉ុនឆ្វេងផងស្ដាំផងបើទៅកណ្ដាលណែនភៅហ្មងចុះមានន័យទៀតបើជប៉ុនតម្លាក់ការពារ5អីជប៉ុនដាក់ដឺមី5អត់ដាក់ defense 5ដឺមី3កណ្ដាលប្រេះហើយអញ្ចឹងដល់ពេលអញ្ចឹងប្រេស៊ីលគៀងប្រេស៊ីលពិបាកលេងខ្លាំងណាស់ស្រាប់តែមកបាល់ហ្នឹងលេងបាត់បាល់បាល់ quick counter របស់ក្រុមសាក្រុមសាមរ៉ៃជប៉ុនជប៉ុនដាក់ភ្លឹបមកគ្រាប់បាល់លេខ24 Zano ពេលហ្នឹងពូគាត់ថាអូចប់ហើយចប់ហើយបានប្រហែលរីគិនតែមែនប្រេស៊ីលប្រេស៊ីលគិតថាមើលទៅប្រហែលជាមិនអាចទេមិនអាចមិនអាចទប់ទៀតបានទេតែ1-0យប់មិញអាប្រុ1-0ដល់ចប់តង់ទី1 ចប់តង់ទី1ដល់ចប់តង់ទី1ប្រេស៊ីលគឺបិទហ្មងអឺសុំទោសជប៉ុនគឺបិទប្រេស៊ីលហ្មងបិទឯងបិទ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 ចូលគិតមើលនាទីទី28ជប៉ុនដាក់ភ្លឹប1-0តម្រាំមកដល់ចូលតង់ទី2ភ្លាមពោលគឺនាទីទី56ប្រេស៊ីលចាប់ដើមលេងហ្មងប្រេស៊ីលគ្របមកបត់តារាងលេងនាទីទី56បានកាស៊ីមីរ៉ូតែតចូលឲ្យក្រុមសាំបាប្រេស៊ីលតាមស្មើមួយជប៉ុនវិញមួយស្មើបាល់ហ្នឹងយប់មិញបានពូហ៊ាននិយាយថាប្រេស៊ីលដមីប្រេស៊ីលរាល់ថ្ងៃហ្នឹងរៀងពូមើលឃើញតែកន្លែងហ្នឹងគឺដមីអូខេរៀងស្ទើមែនដមីខាងក្រោមរឹងហើយខាងលើល្អហើយច្បាស់ហើយតែបើដមីពិបាកលេងតិចដោយសារការចែកបាល់ហ្នឹងវាអត់ដឹងថាឲ្យបាល់យ៉ាងម៉េចហើយណាមួយប្រេស៊ីលយប់មិញគេលេងគឺរំពឹងទៅលើអាម៉ៅមួយគត់រ៉ាហ្វីញ៉ារបួសបើមានរ៉ាហ្វីញ៉ាមួយទៀតក្លុកស្ដាំហើយអាម៉ៅឆ្វេងអាហ្នឹងបានហ្គេមហ្នឹងគឺ easy ហ្មងតែដល់ពេលអត់រ៉ាហ្វីញ៉ាដាក់ Ryan ជំនួស Ryan វាមិន reflect វាមិនមានភាពបត់បែនសិល្បៈនៃការទាញដូចនេះណាដូចរ៉ាហ្វីញ៉ាណាកន្លែងហ្នឹងឯងដែលប្រេស៊ីលពិបាកលេងអញ្ចឹងរំពឹងតែលើអាម៉ៅឆ្វេងមួយកន្លុកអាម៉ៅចូលមានចុះណាបែរមិនទាំងរួចមកណាប្រូយមិញបែរខ្លួនអត់រួចបែរតែមកអត់កើតទេអាម៉ៅបានតែ come back មកវិញប៉ះឲ្យខ្ចីជើងប៉ះឲ្យខ្ចីជើងតម្លាក់មកវិញហ្មងតែទៅជាប់ហើយខ្សែការពារជប៉ុនបិទជាប់ឡុកជាប់ហ្មងហើយក្រោយពីចាប់តង់ទី1ជប៉ុនរមក1-0ចូលដល់តង់ទី2ប្រេស៊ីលចាប់ផ្ដើមហ្មងចាប់ផ្ដើមលេងហ្មងចូលមានអីទៅទប់ទៀតតង់ទី2តែចាញ់ធ្លាក់អីកំឡុងពេលតង់ទី2និយាយទៅគឺគាត់នៅតែប្រាប់របៀបលេងអញ្ចឹងលេងបាល់លើម្ដងព្រោះបាល់ក្រោមពិបាកចូលចុះអញ្ចឹងលេងបាល់លើប្រេស៊ីលដូរយុទ្ធសាស្ត្រតង់ទី1លេងបាល់ក្រោមជាប់អញ្ចឹងលើកនេះលេងបាល់លើមែនមែនកាឡូសេឡទីគាត់កែទៅកន្លែងហ្នឹងតិចទេគាត់ឲ្យក្មេងៗរបស់គាត់លេងបាល់លើបាល់លើឃើញក្រុមមកជោគជ័យឯងលើកមកកាស៊ីមីរ៉ូអុកមកភ្លឹបការពិតបាល់ប្រេស៊ីលណាសូយមកយប់មិញការពិតត្រូវមាន2ទៅ3គ្រាប់អាបាល់តែតហ្នឹង តែហ្គោនហ្គោនប្រេស៊ីលល្អហ្គោនជប៉ុនល្អពេកអាស៊ូស៊ូគីល្អហ្មងអាយុមិញ បិទឡើង10 អឺតម្រាំតែតាមស្មើនឹងចង់ងេមងាមទៀតតាមតាមបានមួយស្មើឯណាតែប្រេស៊ីលបើទោះបីជាមួយស្មើក៏ប្រេស៊ីលអត់ដកដៃដែរប្រេស៊ីលវាយលើសដើមទៀតប្រេស៊ីលបញ្ចេញមកអស់អាយុមិញកម្លាំងសពាវុធបញ្ចូលមកទាំងអស់ដើម្បីកំតិចក្រុមសាមរ៉ៃជប៉ុនអ្នកណាទៅគិតមើលអ្នកណាទៅដឹងហើយអ្នកណាទៅនឹកស្មានថាថែម6នាទីប្រេស៊ីលមានគ្រាប់ចុងម៉ោងទៅពូយាយយប់មិញមួយពាក់មីសឹងថាមិនរំពឹងថាប្រេស៊ីលមានគ្រាប់ផងអើបើថាចប់តង់ចប់90នាទីពេញចូលដល់ថែមម៉ោងអ៊ីស្រាថែម15នាទីលើកទី2លើកទី1អាហ្នឹងគិតថាប្រេស៊ីលអាចមានគ្រាប់តែប្រេស៊ីលព្យាយាមបានសម្រេចមែនគ្រាប់ទី2នាទីទី90បូក5កាព្រីអែលម៉ាតេនីលីជាអ្នកបំផ្លាញក្តីស្រមៃក្រុមសាមរ៉ាជប៉ុនធ្លាក់ត្រឹមវគ្គ32ក្រុមបានសម្រេចដោយពូនិយាយថាហ្នឹងឲ្យខ្មោចមកបដោខឹងប៊ីនឹងងាប់ទៀតណាអាអ្នកវាយក៏ស្ទើអាអ្នករងក៏ស្ទើចុះគិតមើលកន្លះបូកមួយឈ្នះហ្នឹងអាឈ្នះវាល្អហើយស៊ីមួយឈ្នះកន្លះលុយហ្នឹងនឹងកន្លែងហ្នឹងណាតែយ៉ាងណាក៏ចូលរួមអបអរសាទរជាមួយនឹងក្រុមសាំបាប្រេស៊ីលឡើងទៅកាន់វគ្គ16ក្រុមមានមកមានកាណាដាមួយហើយឥឡូវរកឃើញប្រេស៊ីលមួយទៀតហើយក្រោយចប់ការប្រកួតអ្នកកសែតអ្នកសារព័ត៌មានបានសួរទៅគ្រូបង្វឹកនៃចាត់ការទូទៅរបស់ក្រុមសាំបាប្រេស៊ីលគឺលោកកាឡូសេឡូទីថាហេតុអីបានមិនដាក់ណេម៉ាលេងគាត់ថាតាមផែនការដែលគាត់និយាយជាមួយណេម៉ាគាត់ថាចន្លោះចាប់ពីនាទីទី60 65ទោះបីគ្មានគ្រាប់តាមស្មើក៏ដោយក៏គាត់ដាក់ណេម៉ាឲ្យលេងដែរហើយស្ថានភាពរបស់ណេម៉ាបច្ចុប្បន្នគឺ fit 100%ហើយព្រោះយើងដឹងហើយថាយប់មិញហ៎បងកាមេរ៉ាយប់មិញគឺបានចាប់ណេម៉ាច្រើនណាស់ពួកបញ្ជាក់ថាណេម៉ាប្រកាសជាគាត់ចូលលេងការប្រកួតតទល់ជាមួយនឹងក្រុមសាមរ៉ាជប៉ុនគាត់ warm up គាត់ត្រៀមឯហ្នឹងគាត់ត្រៀមដូរចូលហើយតែស្រាប់តែតង់ទី2នេះវាមានការប្រែប្រួលដោយសារលឿនពីផែនការដែលកាឡូសេឡូទីគាត់គិតទុកអញ្ចឹងនាទីទី56ក្រុមសាំបាប្រេស៊ីលតាមស្មើគាត់គិតទៀតណាគាត់គិតថាអូអញ្ចឹងណេម៉ាដាក់ណេម៉ា keep សិនកុំតន់អាលកុំតន់អាលឆ្លេឆ្លាងដល់តែពេលមួយស្មើនេះអ្វីដែលកាឡូសេឡូទីគាត់ចង់ដាក់ណេម៉ាឲ្យលេងគាត់បែរជាផ្លាស់ប្ដូរគាត់ថាអត់កើតទេអត់ដាក់ណេម៉ាផែនការនេះគឺត្រូវរកគ្រាប់ហ្មងដូរអាម៉ាធីគូញ៉ាចេញដោយសារគូញ៉ាគាត់រៀងរៀងធ្លាក់លបឿនអញ្ចឹងដាក់អេនត្រិចចូលដាក់អេនត្រិចចូលដាក់កាព្រីអែលម៉ាតេនីលីចូលដាក់សតាអ្នករត់ហ្មងហើយសិតតែប្រយុទ្ធទៀតប្រេស៊ីលក្របគូពូគាត់ដឹងថាបើដាក់ណេម៉ាចូលខ្លាចវាវាខូចហ្គេមខ្លាចវាផ្លាស់ប្ដូរខ្លាចវាឆេងអាតម្រងលេងរបស់គាត់អញ្ចឹងក្នុងកំឡុងពេលដែលពួកគេកំពុងយល់ចិត្តគ្នាស្មូតដាក់គ្នាអញ្ចឹងគាត់អត់ដូរទេឲ្យប្រេស៊ីលវាយហើយវាយទៀតវាយហើយវាយទៀតវាយហើយវាយទៀត90បូក5គ្រាប់ផ្ដាច់ជីវិតរបស់សាំបាប្រេស៊ីលម៉ាតេនីលីដាក់ភ្លឹបហ្នឹងចង់និយាយទៅប្រាប់អ្នកសារព័ត៌មានបងប្អូនអ្នកគ្រប់គ្រងសាំបាប្រេស៊ីលមិនមែនកាឡូសេឡូទីគាត់មិនចង់ដាក់ណេម៉ាចូលលេងប៉ុន្តែស្ថានភាពយុគមិញវាតានតឹងខ្លាំងពេកទី1ទី2ប្រសិនបើលទ្ធផល1-0គាត់ដាក់ឲ្យនាទីទី60ឬក៏65គាត់ត្រូវតែបញ្ចូលណេម៉ាឲ្យលេងហ្មងតែដល់ពេលវាប្រែប្រួលអញ្ចឹងហើយណាមួយប្រេស៊ីលមានព្រៀបទៀតអញ្ចឹងគាត់ទុកណេម៉ាសិនតែណេម៉ាក៏គាត់មិនបាននិយាយអីប្រតិកម្មជាមួយនឹងអឺអ្នកចាត់ការទូទៅរបស់ក្រុមសាំបាប្រេស៊ីលដែរគាត់សប្បាយចិត្តដោយសារក្រុមបានឆ្លងផុតវគ្គ knock out បន្តទៅ round 16ក្រុមជាមួយនឹងក្រុមបាល់ទាត់កាណាដាឥឡូវក្រុមសាំបាប្រេស៊ីលគេឆ្លងផុតដំណាក់កាលទី1ហើយ